យោងតាមទិន្នន័យដែលចេញផ្សាយដោយគេហទំព័រ worldata.com នៅសប្តាហ៍នេះបានបង្ហាញថាកម្ពុជាស្ថិតនៅលេខរៀងទី12នៅលើពិភពលោកជាប្រទេសសម្បូរមនុស្សស្រីមានកម្ពស់ទាបភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាទិន្នន័យនេះត្រូវបានគេហទំព័រខាងលើធ្វើការសិក្សាស្រាវជ្រាវលើប្រទេសចំនួន126ដែលគិតពីអាយុ18ដល់25ឆ្នាំដែលលទ្ធផលបង្ហាញថាជាមធ្យមមនុស្សស្រីនៅកម្ពុជាមានកម្ពស់1.54ម៉ែត្រសង់ទីម៉ែត្រទោះបីជាយ៉ាងណាក៏ដោយបើគិតត្រឹមក្របខ័ណ្ឌអាស៊ីអាគ្នេយ៍កម្ពុជាឈរនៅលំដាប់ទី6ស្ថិតក្រោមទីមួយខាងកើតឡាវហ្វីលីពីនឥណ្ឌូនេស៊ីនិងមីយ៉ាន់ម៉ាបាននិយាយពីទូតពិភពលោកវិញក្វាតេម៉ាឡាគឺជាប្រទេសដែលសម្បូរមនុស្សស្រីទាបជាងគេបំផុតពោលជាមធ្យមមានកម្ពស់ត្រឹម1ម៉ែត្រនិង51សង់ទីម៉ែត្រប៉ុណ្ណោះដែលឡែកសម្រាប់មនុស្សប្រុសវិញកម្ពុជាឈរលេខ10លើពិភពលោកជាប្រទេសសម្បូរមនុស្សប្រុសមានកម្ពស់ទាបពោលជាមធ្យមមានកម្ពស់1ម៉ែត្រនិង65សង់ទីម៉ែត្រទីមួយខាងកើតក្រុងដំណៃលេខ1លើលោកជាប្រទេសសម្បូរមនុស្សប្រុសមានកម្ពស់ទាបដែលជាមធ្យមមានកម្ពស់1ម៉ែត្រនិង59សង់ទីម៉ែត្រខណៈលេខ2គឺបានទៅលើឡាវជាមធ្យមមនុស្សប្រុសមានកម្ពស់1ម៉ែត្រនិង63សង់ទីម៉ែត្រ